សាច់នេះគឺយើងរៀបយកប្រភេទឈើក្រាក់សកម្មសាច់រៀងលឿងមិនមែនឈើជាថ្មីណាបងអានេះប្រើឡចំហុយទៀតណាហ្នឹងហើយហើយសាច់របស់វាបងឃើញទេស្អាតខ្លាំងតែម្ដងហើយចម្លាក់ក្បាច់ដាប់មកកាមេរ៉ាមកក្បែរដែរតិចមកនេះមើលសាច់ហ៎បងហ្នឹងហើយចម្លាក់ក្បាច់ដាប់គឺយើងដាប់តែមេជាងផ្ទាល់ជ្រៅច្បាស់កង្វង់តែម្ដងសាច់ហើយដូចបេង99.99%ហើយទូនេះបើសិនជាបងបងស្រឡាញ់អាចធ្វើការកំងទៀតបានហើយអត់យូរទេបងពីអាទិត្យពីអាទិត្យបានហើយទូនេះឥឡូវអាចថាមកដល់ពីអាទិត្យហ្នឹងតែពី10ថ្ងៃបានហើយហ្នឹងហើយពី10ថ្ងៃ3 10ថ្ងៃបានជូនបងហើយ ហ្នឹងហើយបើសិនជាប៉ះភ្លៀងយើងបាញ់អត់កើតអាហ្នឹងវាអាចដល់5 10ថ្ងៃ6 10ថ្ងៃប៉ុន្តែបើថាអត់មេឃរាំងគឺតន់ហើយពីអាទិត្យឬមួយក៏3 10ថ្ងៃបានហើយណាបងសម្រាប់ប្រវែងរបស់វាគឺ1ម៉ែត្រ8កម្ពស់2ម៉ែត្រ10ជម្រៅ60ជាប្រភេទទូកៅអៅប្រភេទ VVIP ដែលយើងដាក់តាំងផ្ទះបានមិនមែនដាក់បានគឺតម្រូវជូនបងដាក់តាំងផ្ទះតែម្ដងណាមកស្អាតមកខ្វង់មើលទៅមិនទើសភ្នែកគឺទូលំដាប់អភិជនដែលក្បាច់ដាប់សាច់ឈើយើងរៀបយកមកស្អាតតែម្ដងមេជារដ្ឋតម្លើផ្ទាល់ទាំងអស់ហើយទូនេះអត់បាញ់ឆ្នាំទេបងបងស្រឡាញ់ពេញចិត្តអាចធ្វើការកំងបាន ក៏ប៉ុន្តែបងបងឃើញថៃតម្លៃយើងថ្លៃបងឃើញលក់តែប៉ុណ្ណេះប៉ុណ្ណេះឯងបងផ្ញើរូបមកយើងធ្វើតាមអ្វីដែលបងកំងវិញណាតម្លៃតាមអ្វីទីផ្សារវិញប៉ុន្តែមួយនេះសម្រាប់បងបងដែលយកដាក់តាំងផ្ទះប្រើមួយដឹងមួយទុកចែកកូនចែកចៅចម្លាក់បាច់ដាប់ដែលស្អាតភ្លឹងដាប់តែមួយជាងគឺទូនេះឯងបាទគ្រប់ជម្រាបសួរបងបងថ្ងៃនេះបងអូនសូមបង្ហាញបងបងតាក់ទងមួយនឹងទូត្រង់បុក3មួយទៀតដែរទូហ្នឹងកាលថ្ងៃមុនខ្ញុំ live ខាងនេះខាងនេះក៏ឃើញសាច់ឈើឆៅឥឡូវខ្ញុំបានបញ្ចូលតំណប់ហើយ live ឆៅក៏ឆៅតំណប់ក៏បញ្ចូលឥឡូវបញ្ចូលតំណប់ហើយអត់តន់បាញ់ទូនេះតម្លៃ700ប្រភេទ VVIP ដែលប្រវែង1ម៉ែត្រ8កម្ពស់2ម៉ែត្រ10ជម្រៅ60សាច់ដូចបេងខ្លាំងណាស់បងអើយបងនេះអានេះមិនតាន់បាញ់ខ្ញុំបេង100%បាទសាច់នេះគឺយើងរៀបយកប្រភេទឈើក្រាក់សកម្មសាច់រៀងលឿងមិនមែនឈើជាថ្មីណាបងអានេះប្រើឡចំហុយទៀតណាហ្នឹងហើយហើយសាច់របស់វាបងឃើញទេស្អាតខ្លាំងតែម្ដងហើយចម្លាក់ក្បាច់ដាប់មកកាមេរ៉ាមកក្បែរដែរតិចមកនេះមើលសាច់ហ៎បងហ្នឹងហើយចម្លាក់ក្បាច់ដាប់គឺយើងដាប់តែមេជាងផ្ទាល់ជ្រៅច្បាស់កង្វង់តែម្ដងសាច់ហើយដូចបេង99.99%ហើយទូនេះ បើសិនជាបងបងស្រឡាញ់អាចធ្វើការកំងទៀតបានហើយអត់យូរទេបងពីអាទិត្យពីអាទិត្យបានហើយទូនេះឥឡូវអាចថាមកដល់ពីអាទិត្យហ្នឹងតែពី10ថ្ងៃបានហើយហ្នឹងហើយពី10ថ្ងៃ3 10ថ្ងៃបានជូនបងហើយហ្នឹងហើយបើសិនជាប៉ះភ្លៀងយើងបាញ់អត់កើតអាហ្នឹងវាអាចដល់5 10ថ្ងៃ6 10ថ្ងៃប៉ុន្តែបើថាអត់មេឃរាំងគឺតន់ហើយពីអាទិត្យឬមួយក៏3 10ថ្ងៃបានហើយណាបងសម្រាប់ប្រវែងរបស់វាគឺ1ម៉ែត្រ8កម្ពស់2ម៉ែត្រ10ជម្រៅ60ជាប្រភេទទូកៅអៅប្រភេទ VVIP ដែលយើងដាក់តាំងផ្ទះបានមិនមែនដាក់បានគឺតម្រូវជូនបងដាក់តាំងផ្ទះតែម្ដងណា មកស្អាតមកខ្វង់មើលទៅមិនទើសភ្នែកគឺទូលំដាប់អភិជនដែលក្បាច់ដាប់សាច់ឈើយើងរៀបយកមកស្អាតតែម្ដងមេជារដ្ឋតម្លើផ្ទាល់ទាំងអស់ហើយទូនេះអត់បាញ់ឆ្នាំទេបងបងស្រឡាញ់ពេញចិត្តអាចធ្វើការកំងបានក៏ប៉ុន្តែបងបងឃើញថៃតម្លៃយើងថ្លៃបងឃើញលក់តែប៉ុណ្ណេះប៉ុណ្ណេះឯងបងផ្ញើរូបមកយើងធ្វើតាមអ្វីដែលបងកំងវិញណាតម្លៃតាមអ្វីទីផ្សារវិញប៉ុន្តែមួយនេះសម្រាប់បងបងដែលយកដាក់តាំងផ្ទះប្រើមួយដឹងមួយទុកចែកកូនចែកចៅចម្លាក់ក្បាច់ដាប់ដែលស្អាតភ្លឹងដាប់តែមួយជាងគឺទូនេះឯងសម្រាប់ចម្លាក់ខាងលើបងឃើញណាអត់មានកន្លែងទើសភ្នែកទេមកស្អាតជូនតែម្ដង អញ្ចឹងបងបងដែលស្រឡាញ់ប្រភេទទូអញ្ចឹងអាចធ្វើការកំងបានឬមួយក៏តាមដានមើលបានណាបងមិនឲ្យបងទៅទេចម្លាក់បាច់ដាប់ដូចមេមេជាងក៏ដាប់ផ្ទាល់គឺផ្ទៀងផ្ទាត់ខ្លាំងទៅលើចម្លាក់មួយមួយអត់មានឲ្យទូចធំទូចធំខ្វែងខ្វង់ឆ្វេងស្ដាំទេមកស្អាតជូនតែម្ដងណាបងហ្នឹងហើយអញ្ចឹងបងបងដែលស្រឡាញ់ប្រភេទទូអញ្ចឹងកុំភ្លេចបងអាចតាមដានមើលបានហើយបើសិនជាចង់បានអាចកំងបានឧទាហរណ៍កំងក៏ផ្ញើរូបពិតមួយអត្តញ្ញាណពុតមួយក៏អាចធ្វើការកំងបានដែរបងអញ្ចឹងបងបងដែលស្រឡាញ់ប្រភេទទូអញ្ចឹងអាចធ្វើការកំងបានបងមើលចម្លាក់បាច់ដាប់ឃើញស្អាតទេភ្លឹងតែម្ដងហើយទីតាំងបងអូនគឺនៅក្រុងកញ្ចេះខេត្តកញ្ចេះបងស្រឡាញ់ពេញចិត្តអាចមកមើលផ្ទាល់បានណាបងប៉ុន្តែទូនេះមកមើលអត់តទេបងព្រោះយើងឡើងឡើងឯ14 15 10គេទៀតហើយហ្នឹងបើបងមកមើលស្អែកឬមកខាងស្អែកតន់ហ្នឹងហើយអញ្ចឹងសម្រាប់ទីតាំងបងអូននៅក្រុងកញ្ចេះខេត្តកញ្ចេះបងស្រឡាញ់ពេញចិត្តអាចមើលផ្ទាល់ទៀតបានអរគុណច្រើនបងអរគុណច្រើន។